អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីវត្តធំមួយនៅកម្ពុជាក្រោមឆ្លាក់អក្សរខ្មែរឆ្នៃជាមួយគំនូរបុរាណយ៉ាងប្រណិតវត្តខុសិតារាមស្ថិតនៅក្នុងខេត្តពលលាវត្រូវបានប្រជាជនខ្មែរចាត់ទុកថាជាវត្តមានព្រះវិហារនិងសាលារៀនខ្មែរដែលធំជាងគេនៅកម្ពុជាក្រោមព្រះវិហារមានផ្ទៃដីចំនួន 4,275 ម៉ែត្រការ៉េកម្ពស់ 36.3 ម៉ែត្ររំលេញក្បូរក្បាច់រចនាផ្កាភ្ញីដ៏វិចិត្រដើម្បីគូបានសម្រេចនៅរូបគំនូរអស់ទាំងនេះសិប្បករយ៉ាន់សារិនត្រូវចំណាយពេល4ឆ្នាំនៅនឹងសសរនីមួយនីមួយនិងនៅលើជញ្ជាំងព្រះវិហារមានរូបគំនូរឆ្លាក់ពណ៌រំលេចក្បូរក្បាច់រចនាដ៏វិចិត្រពិសេសគឺកម្រងគំនូរស្ដីពីពុទ្ធប្រវត្តិចាប់ពីព្រះអង្គទ្រង់ប្រសូតរហូតដល់ចូលព្រះរិទ្ធនិព្វានអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះវិហារទាំងមូលមានការរៀបចំរចនាយ៉ាងប្រណិតបំផុតនៅតាមជញ្ជាំងវិហារនៃវត្តឯណោះវិញក៏មានឆ្លាក់ទៅដោយចម្លាក់បុរាណជាមួយក្បូរក្បាច់ល្វត់ល្វន់តាមតួអង្គនីមួយនីមួយមានទាំងទេវតាហនុមាននិងយក្សជាដើមលើពីនេះទៅទៀតអក្សរជញ្ជាំងខ្មែរបច្ចុប្បន្នក៏ត្រូវបានច្នៃរួមបញ្ចូលនៅក្នុងចម្លាក់ទាំងនោះយ៉ាងគួរឲ្យចាប់អារម្មណ៍ជាទីបំផុតក៏ដូចជាគួរឲ្យកោតសរសើរនៅឧត្តមគតិស្នេហាវប្បធម៌របស់ប្រជាពលរដ្ឋដែលរស់នៅទីនោះផងដែរមិនត្រឹមតែប៉ុណ្ណោះប្រជាជននៅតំបន់នោះនៅតែរក្សាប្រពៃណីទំនៀមទម្លាប់បែបខ្មែរដូចជាការគោរពសាសនាព្រះពុទ្ធសម្លៀកបំពាក់ខ្មែរនិងអាចនិយាយខ្មែរបានយ៉ាងល្អទៀតផងចាយើងឃើញថាវត្តដែលនៅកម្ពុជាក្រោមមួយនេះគឺពិតជាធំជាងគេហើយថែមទាំងបានរចនារូបចម្លាក់ផ្សេងៗដែលអមជាមួយនឹងជញ្ជាំងអក្សរខ្មែរដែលមើលទៅពិតជាស្រស់ស្អាតនិងប្លែកគួរឲ្យកោតសរសើរចាហើយតើតើនៅព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា